ជំរាបសួរលោកគ្រូអ្នកគ្រូថ្ងៃនេះយើងរៀនអំពីវិញ្ញាណទាំង5របស់មនុស្សថ្ងៃនេះយើងរៀនអំពីវិញ្ញាណទាំង5របស់មនុស្សទាំង1 2 3វិញ្ញាណទាំង5របស់មនុស្សដែលគេខ្លះមានទេមានតារបស់ត្រជាដៃទៅស្បែកមកដែរដាក់ហើយទៅស្ដាប់នេះតែប្រាប់ឯងតែមកចាំមិនឃើញអត់ចាំថាទេអូបាក់តែមិនឃើញដាក់អីអូដាក់ទៅថ្ងៃទៅថ្ងៃដាក់ខ្លួនទៀតដាក់គឺដាក់ស្គាល់ជាតិប្រៃអែមហើយជូរបើថាទេដាក់ចាក់ទៅដាក់សុំជាតិអត់ទេចាំដាក់ខាងច្រាប់អាអូអាហារឆាំទេអាហារប្រៃគឺទេអែមទេមិនរបស់ដាក់ច្បាប់អូតែដាក់បាត់ច្បាប់ដាក់ខាងកាត់ដាក់ខាងដាក់ទីនេះណាតែដាក់អត់ដាក់របស់ដល់ហើយចិត្តថាអីដាក់ទៅលេទេយើងអាចទៅលេខាងណាឡៃដាក់ច្បាប់អីដាក់ទៅវាយើងអាចទៀតអូយលោដាក់លោមកទៅទុំនេះដាក់បាយនេះចាំកាន់ដាក់ទៅដៃកាន់ទៅត្រៃកាន់នេះគឺមកណាមកបាច់កាន់នេះយើងអាចយកអង្ហារយើងអាចដាក់យកអង្ហារដាក់លោកគឺដាក់កាន់នេះហើយទេអូខេទៅចាំទៅចាំហើយឡាបើយើងឯងចូលមានទេដល់ទៅពីចូលមានចោលដល់ដល់អង្ហារចូលមានបានចាំទៅសម្រាប់ទៅនេះណាចាំយើងដាក់ទៅកាយរបស់យើងទៅទៀតហើយយើងអាចដល់ថាវាទាំងណាទៀតណាឡើងមួយយើងអាចឲ្យកុមារតូចធ្វើលំហាត់តាក់ទងនឹងវិញ្ញាណទាំង5ផងដែរដោយយើងព្រីនក្រដាសហើយឲ្យក្មេងៗជ្រើសរើសរូបភាពតាក់ទងវិញ្ញាណទាំង5ហើយគ្រប់គ្រងគ្នាឲ្យត្រូវនឹងរូបភាពផងដែរនៅថ្ងៃនេះខ្ញុំបានឲ្យក្មេងៗបានធ្វើមតិកម្មតាក់ទងទៅនឹងវិញ្ញាណទាំង5តែខ្ញុំជ្រើសរើសយកតែមួយទេគឺឲ្យគាត់